អត់ដែរយចង់មកអើយឯងចង់ផងខ្ញុំទៀតមកចង់មកអត់ទៅបានលោកចាស់ស្អាតហើយទៅទៅបងលោកទៅសិតផងជំនាញដែរអត់ស្គាល់ផ្លូវមិនចូលផងឯងទៅដាក់ជំនួសហើយលើចូលទៅគៀនសិនណាខ្លាចប៉ះម៉ូតូទៅគៀនសិនណាមហាប្រមតុជនបច្ចុប្បន្នគ្រប់នឹងជាទីរាប់អានហើយគឺតាមគណៈវិលាស្មើនេះគឺម៉ោង 12:32 នាទីដល់ព្រឹកថ្ងៃទី19បាទគឺមានកករណីខាងសាមួយបាទរវាងបាក់គ្រួសារបាទនៅត្រង់ចំណុចវត្តដំណាក់ស្ថិតក្នុងភូមិវត្តដំណាក់កាត់សាលាការ៉ែតត្រង់ខេត្តជំរាបបងខ្ញុំសួរទេដំបងមិនបាននេះបងវាយប្រពន្ធបងឬក៏មិនទេបងបងមិនបងប្រប្រាស់ហិង្សានឹងគ្រូប្រពន្ធបងឯងបងបងបានវាយគាត់អីឬក៏មិនទេបងមានរឿងអីយ៉ាងសម្រួលគ្នាទៅប្តីប្រពន្ធយើងតាគេខ្ញុំសម្រួលហើយបើខ្ញុំចង់រត់ចោលគាត់ខ្ញុំរត់ចោលបារាយខ្ញុំចិត្តមកទឹកវិញតើមិនខ្ញុំយកកៅអោយកអានេះហើយអត់ទិនបានចប់រងចាំជំនាញតែមិនអាចទេបងខ្ញុំស្រួលនេះហើយមិនដឹងទេថ្នាក់បែកមុខបែកមើលហើយចាំបាត់នេះខ្ញុំមកស្រួលគ្នានៅជំនាញទៅបាត់ឲ្យគិតទៅពេតអុយបាទខ្ញុំមកបាក់បាញ់មិនខ្ញុំទៅនោះទៀតខ្ញុំទៅបាត់ហើយទៀតនៅចាំមើលគិតនេះយកទៅទៅពេតបាយប្រពន្ធមិនធម្មតាទេមើលឈាមហ៎គាត់ឈាមហ៎នេះបងខ្ញុំទៅផងគាត់វាយនឹងអីបងស្រីបងស្រីគាត់វាយនឹងអីចាអីបងវាយទីអីបងយកអូនយូគូជួយមកប្រមាថនៅឡងឈាមវាយប្រពន្ធឡងឈាមយកប៉ាទី I want to talk you No ហើយនេះយកអញទៅពេទ្យហ្នឹងគាត់យកទីគ្នាអត់ទេតើយើងទៅប៉ាឯងមកយើងចានមកចានសាយខ្ញុំមកទៅឯងតែស្មោះយើងមកតាមទៅខាងរកនៅជំនាញតែបងឯងទៅទៅមកកាត់វាយដល់នឹងញ៉ាំជំនាញទេតាមអាធិការហាងតែខ្ញុំទៅដល់រោងការរោងឲ្យគេរោងឆាន់បាទតែឲ្យខ្ញុំបយោខ្ញុំថាខ្ញុំអត់ស្គាល់ផ្លូវទេខ្ញុំហូរទៅអត់ទៅណោតើបាយបោកបាល់ឃើញជួបតណគេថាថ្ងៃតណាថ្ងៃជួបប្រុសណាណាយាយថាខ្ញុំអត់ស្គាល់ផ្លូវទេឯងបងថានិយាយគ្នាតើចឹងនិយាយគ្នាតើខ្ញុំថាខ្ញុំអត់ស្គាល់ផ្លូវទេខ្ញុំមិនដែលបានដើរលេងតណទេខ្ញុំធ្វើការនៅធ្វើការមើលនេះបណ្ដាអីនៅបណ្ដាអូនបណ្ដាចាខ្ញុំមិននៅក្នុងទីយូរហើយទៅជួងបងខ្ញុំនៅបាត់តែ4ខែនេះឯងខ្ញុំធ្វើការ5ឆ្នាំ AC ទេមិននេះគាត់បាយបាយពេកនឹងមិនដងណោវាវាយខ្ញុំបាច់កោហើយមិនអត់ទេវាវាយខ្ញុំដាក់បាទទូសាប់លើកវិរិយបាច់កោខ្ញុំទៅមកទៅឲ្យដួលនៅនោះមិនមែនតែខ្ញុំទេខ្ញុំសើវាវាយខ្ញុំឈាមខ្លាំងហ៎អូស្រីបងសុំសួរតិចការប្រើប្រាស់អំពើហិង្សានេះគាត់តែងតែធ្វើជារឿងរហរដងឬក៏យ៉ាងម៉េចដែរល្អឯងដែរវាយទើបខ្ញុំដែរយកការហាងគេខ្ញុំថាបើតើខ្ញុំធ្វើការហាងទេចាត់ខ្ញុំទៅគេថាអត់ទេខ្ញុំមានការងារណាចុះគាត់មានបាតេកាងារឈាមនឹងចើមនឹងត្រូវនឹងអីដែរបងស្រីនឹងចើមវាយនឹងអីដែរបងទូសាប់មិនហ្នឹងយើងទូសាប់ខ្ញុំឲ្យវារើវាយទូសាប់អើយកបើទូសាប់ខ្ញុំចោលអូខេសុ
after we saw how you how he punished បងអឺពេល4បងការរយៈពេលប្រហែលឆ្នាំហ្នឹងបងបានការបានអីទេឬក៏យ៉ាងម៉េចដែរបងមុនដំបូងខ្ញុំបានចិត្តឯងតែខ្ញុំលេងគ្នាហើយតែរយៈអស់8ខែបាទបាទបាទវាស្បាត់អូនចៃបងចោមខ្ញុំវាថាវាឈប់ហើយសពធ្វើធ្វើបាទខ្ញុំហាខ្ញុំសារកូនខ្ញុំយកវិញតែវានៅតែដដែលឯងវាធ្វើបាទខ្ញុំមិនដដែលប៉ិនបងបងមានកូនជាមួយនឹងគាត់ដែរឬទេឬមាន2ទេណាបងណាអូអើយទៅបានហើយបើឯងចង់ធ្វើបាបខ្ញុំបើឯងចង់យកទៅពេលខ្ញុំទៅអីបើឯងចង់បាបខ្ញុំទៅអីហើយបើឯងស្រឡាញ់ខ្ញុំហើយឯងមិនអាចយាយដល់ពេលខ្ញុំចុចចូលខ្ញុំមិនទេហើយទៅម្ដងហើយមកវិញខ្ញុំមកយកគប់យកឲ្យយើងឯងទៅទៅបងនេះទៅយូគីគូបើឯងស្អីពួនមិនឯងយាយបាយពួនចាស់ទេចុះបងប្រុសបងតែងតែប្រើហិង្សាទៅលើគាត់រហូតឬក៏យ៉ាងម៉េចដែរឈប់ហើយបាទហើយកែហើយកែខ្ញុំថាបកពីផ្លូវអីណែចលងមកមកលេចត្រង់មកយោបាទទៅគាត់មិនមកលេចមកដល់វងមួបកមកស្បោមកទៅទៅទៅចេះកូនសុំសួរតិចការចាប់ដៃគ្នាជាប្តីប្រពន្ធហើយកូនកូនបងជាមួយគាត់ពីរមែនទេពីរហើយហើយរយៈពេលប្រហែលឆ្នាំហើយដែលយើងរួមរស់នៅមួយគ្នាបាទខ្ញុំគូសំនឹងសាត់ខ្ញុំហ្នឹងណាចូលច្រើនហើយប៉ុន្តែហេតុអីបានបងជួយចិត្តតែបងជួយចិត្តតែប្រើអំពើហិង្សាទៅលើគាត់តែអីទៅរហូតមកវាមិនបងប្រច័នគាត់ឬក៏យ៉ាងម៉េចដែរប្រច័នទៅក៏អីបងចាំយកស៊ីទៅប្រពន្ធទៅខ្ញុំអត់មានការងារឯងបានការរោងការនេះប្រហែលមួយខែមួយរោង200ម្ដងរួចឯងចាំឯងព្រោះឥឡូវចេះបងបងនៅស្រឡាញ់គាត់ដែរទេបបអើយខ្ញុំស្រឡាញ់ហើយនេះឥឡូវរកប៉ុនតែឯងបាញ់បាត់ក្បាត់ហើយខ្ញុំឥឡូវបងបងសន្យាបងអាចសន្យាបានទេថាបងនៅពេលនេះបងកំពុងជួបអ្នកព័ត៌មានប៉ុន្តែខ្ញុំចង់ឲ្យបងនៅពេលដែលបងទៅសម្រោះសម្រួលគ្នានៅក្នុងប៉ោះហើយបងអាចសន្យាបានទៀតថាឈប់ប្រើប្រាស់អំពើហិង្សានៅលើគាត់ទៀតដោយសារតែបងបន្សល់កូនទុក2នាក់ជាមួយនឹងគាត់ណាបងបងអាចសន្យាបានទេបងបាទពួកបងបានប្រើប្រាស់និយាយឲ្យត្រង់និយាយលេចៗៗខ្ញុំស្រឡាញ់ពួកមើលបងបងវាយគាត់លងឈាមនោះឈាមឲ្យបែកអញ្ចើមទៀតណែបងខ្ញុំអត់ខ្ញុំខខ្ញុំជួស្គាល់ហើយបងបងសន្យាទេថានៅពេលដែលត្រូវគ្នាហើយបងនៅតែយកគាត់ជាប្រពន្ធវិញហើយមើលថែគាត់បងអាចសន្យាបានទេខ្ញុំអាចសន្យាបងសន្យាមកបងនិយាយមកទល់មុខកាមេរ៉ាបងឈ្មោះអីបងអធិស្ឋានឈ្មោះថងឥឡូវប្រពន្ធឈ្មោះអីឈ្មោះញ៉ាញ់ឥឡូវបងឈ្មោះថងប្រពន្ធឈ្មោះញ៉ាញ់ឥឡូវបងថាឥឡូវអូនញ៉ាញ់ឥឡូវបងនិយាយមុខកាមេរ៉ាមកថាបងឈប់ប្រើប្រាស់អំពើហិង្សាបងឈប់បាយគាត់ហើយបងនិយាយឈ្មោះប្រពន្ធសម្លាញ់បងប្រពន្ធជាទីសម្លាញ់និយាយមកបងអៀនស្អីបងថាបងបើសិនជាត្រូវគ្នាវិញបងថាបងនៅថ្នាក់ធ្នមបងមើលថែគាត់បងឈប់ប្រើប្រាស់អំពើហិង្សាលើគាត់ឥឡូវពាក្យប៉ុណ្ណឹងបងនិយាយបានទេបងបងនិយាយទៅកាន់ប្រពន្ធបងបានទេទៅទល់មុខបងប្អូនយើងនៅជុំវិញនេះបងនិយាយបានអត់ហើយខ្ញុំទូក៏ទៅទាំងអស់ហ្នឹងហើយនិយាយមើលហ៊ាននិយាយនៅមុខកាមេរ៉ាទេចឹងគេមកជឿបងបងប្អូនប្រិមិត្តមកជឿបងថាបងនៅជឿថាបងខ្ញុំនៅស្រឡាញ់ប្រពន្ធខ្ញុំហើយបើខ្ញុំអត់ស្រឡាញ់ខ្ញុំជិះម៉ូតូចេញកន្លែងធ្វើការខ្ញុំទៅណាបាត់ហើយខ្ញុំចិត្តយកតែអ្វីដែល
អ្វីដែលប្រពន្ធបងលើកឡើងថាបងតែងតែរោរឿងប្រាប្រាស់អំពើហិង្សាទៅគាត់ជារៀងរហូតអញ្ចឹងណាហើយដូចគាត់បានលើកឡើងអញ្ចឹងថាទាល់តែបើមិនអោយគាត់តរោស៊ីអីបងតរោស៊ីចិញ្ចឹមគាត់អាហ្នឹងណាបាទបងបងបើស្អីខ្ញុំមានការងារច្បាស់លើបាទអត់អីគាត់ធ្វើការរេខ្ញុំចិត្តអោយគាត់ទៅផ្ទះចាំមើលចាំអីទៅគឺសំខាន់បងសន្យាបានទេថានឹងចំពោះមុខនេះបងអាចសន្យាហៅឈ្មោះប្រពន្ធបងពេញមាត់មើលអូនអីឈ្មោះអូនអីអូនញ៉ាញ់ប្រពន្ធសំឡាញ់ឈ្មោះអូនញ៉ាញ់ក៏មានព្រោះយើងអានេះយើងជាអ្នកខុសអញ្ចឹងយើងចង់ឲ្យប្រិមិត្តថាពីមុនបងបានប្រើប្រាស់អំពើហិង្សាទៅលើគ្រួសារបងដោយសារអត់មាននរណាមួយអន្តរាគមប៉ុន្តែនៅពេលនេះមានប្រជាពលរដ្ឋដែលគេឃើញអាណិតហើយអាណិតគេបានបាទគេបានឃើញថាយើងពិតជាប្រើប្រាស់អំពើហិង្សាហើយបន្ទាប់មកឃើញមកប្រពន្ធបងថាមិនមែននេះការហិង្សានេះមិនមែនលើកទី1ទេវាច្រើនដងទៅហើយអញ្ចឹងណាមិនទេចាំទៅបាទបងខ្ញុំនឹងពូនខ្ញុំទៅពីទៅបងអត់ទេចៅហើយទៅវិញមានស្រីអ្ហាបាយខ្ញុំហូចចាក់អេខ្ញុំចៅអស់រហូតមកដល់មើលតែពីមុននេះយូរហើយឥឡូវកែខ្លួនហើយឈានដល់បិទខោដល់អេចូលទៀតពីមុនយូរហើយបងអូចូលចូល3-4-5ឆ្នាំហើយចាឥឡូវបងធ្វើការអីគេដើររោងការដើររោងការគេអូចាឥឡូវប្រពន្ធខំធ្វើការចិញ្ចឹមកូនមិនត្រឹមចិញ្ចឹមកូនចិញ្ចឹមប្រីដូចគ្នាតាហើយដល់ម៉ោងទៅយើងមកយកប្រពន្ធទៅវាមានអីខុសនោះអីសួរទៅបងតោតទៅមិញទៅគិតយេសួរអ៊ំទៅបងផ្លិតទៅយ៉ាអូនយេសួរទៅអត់ដល់វាយទៅខ្ញុំមិនឆ្កែឆ្មាអ៊ំទៅដប់ថាបាទខ្ញុំមិនស្មានឯងខ្ញុំបាក់នេះរូងអាត្នេះខ្ញុំបាក់អត់យកឯងទេខ្ញុំទៅបាក់ហើយរកជំនួយជំនាញខាងនោះណាបងចាចេះអឺប្តីចាឯងវាយនេះលើកទីប្រមាណហើយនៅការប្រើប្រាស់ហ្នឹងចាំសាយបងច្រើនគិតត្រួសប្រហែលជាប្រមាណដែរច្រើនដងហ្នឹងតែតងទេធ្វើបាបយើង10ដង20ដងទៅអញ្ចឹងទៅតែងតែវាតែងតែយ៉ាងម៉េចបានចេះតែប្រើប្រាស់អំពើហិង្សាយកម៉ូតូកន្លែងខ្ញុំនិយាយបងម៉ូតូកន្លែងខ្ញុំខាងខ្ញុំនិយាយអរេអពុនខ្ញុំទៅអត់ទេឡើងឡានទាំងពីរនេះឡើងឡានទាំងពីរនេះបាទប្រិមិត្តកន្លែងខ្ញុំនិយាយទៅតាមទៅកន្លែងដោយប្រពន្ធគាត់បាននិយាយអញ្ចឹងថាមិនមែនតែមកលើកនេះទេហើយសំបីតែបងប្អូនក៏ចាំមើលខ្ញុំដូចគ្នាដែរថាសន្យាជាមួយនឹងប្រពន្ធបើថាស្រឡាញ់ប្រពន្ធបើសន្យាមុខប្រិយមិត្តដូចគ្នាថាតើគាត់ហ៊ានសន្យាបានទេថាតើគាត់ហ៊ានសន្យាអត់ជាមួយនឹងបាទប្រពន្ធរបស់គាត់បើសិនជាការនិយាយគ្នាទៅត្រូវរើគ្នាគាត់អត់ហ៊ាននិយាយអត់សន្យាផងហើយតាមការរៀបរាប់របស់ប្រពន្ធគាត់ហ្នឹងវាច្រើនលើកច្រើនសារមិនរាប់មិនអស់ដល់ឈានទៅដល់ការដុតខោអាវបាទប្រពន្ធចោលទៀតបាទហើយប្រពន្ធគឺគាត់ធ្វើការបាទពេលយប់បាទប្រពន្ធគាត់ធ្វើការពេលយប់បាទចាំទៅដល់ម៉ោងហៅទៅប្តីឲ្យមកយកទេបាទហើយប្រពន្ធបានលើកឡើងហើយថាបើសិនមិនឲ្យគាត់ធ្វើការបាទឲ្យប្តីនឹងទៅធ្វើការជំនួសទៅបាទគាត់នៅផ្ទះដើម្បីមើលកូនហើយមានទីណាមកកូន2នាក់ឲ្យបងប្អូនបាទកូន2នាក់ឲ្យបន្ទុកបាទអញ្ចឹងបានថាមិនដឹងថាភ្លើងប្រច័នក៏មិនដឹងជាទម្លាប់មួយគេហៅថាឲ្យតែគិតអីមិនចេញឲ្យតែអើឃើញថារោប្រពន្ធមិនឃើញតាំងតែមុំម៉ៅក្តៅក្រហាយទៅរោរឿងតែប្រពន្ធឬក៏យ៉ាងម៉េចឬក៏ជាទម្លាប់របស់គ្រូសាគាត់មានន័យថាទម្លាប់របស់ខាងប្រុសឬក៏យ៉ាងម៉េចក៏យើងអត់ដឹងដែរប្រមាទជន
ប៉ុន្តែនៅការរៀបរាប់ហ្នឹងយើងបានដឹងហើយថាគាត់នៅតែថាមិនចង់ត្រូវរើគ្នាបាទហើយបងស្រីនោះចិញ្ចើមបែកបាទប្រមិត្តចិញ្ចើមបែកហើយវាយហើមបាទនេះបានបងប្អូនបាទដែលគាត់ឃើញនៅនេះហើយមានភៀវបរទេស2នាក់ដែលបានជួយគាត់បាទដើម្បីកុំឲ្យបន្តការប្រើប្រាស់អំពើហិង្សាណាបងប្អូនប្រមិត្តបាទអញ្ចឹងអរគុណណាប្រមិត្តឥឡូវក៏អន្តរាគមក៏បានយកទៅហើយបាទយកទៅដើម្បីឲ្យពួកគាត់នឹងនិយាយគ្នាទៅថាអាចថាជាប់គ្នាក៏ជាប់គ្នាវិញទៅថាមិនជាប់ទេក៏បែកគ្នាទៅបាទផ្លូវជំរឹះវាមានអញ្ចឹងហើយបងប្អូនបាទគូវាមានគូអត់កម្មនិងគូកម្មបាទទាំងពីរហ្នឹងយកគូមួយណាក៏បានដែរបាទអញ្ចឹងណាបាទអរគុណណាខ្ញុំសូមបញ្ចប់បាទការផ្សាយតាមណាបាទបើសិនជាខ្ញុំធ្វើការអធិប្បាយទៅបាទលើលោកឬក៏ចោងដោយប្រការណាមួយក៏សូមខន្តីបាទភ័យទោសពីសំណាក់ពុកម៉ែបងប្អូនបាទពេលនេះខ្ញុំបាទអធិរាក៏សូមអរគុណបាទសូមគោរពលា